ទេសនាអំពីដំរីនៅក្នុងខ្លួនដំរីមានលក្ខណៈពិសេស5យ៉ាងខ្លួនដំរីសត្វដំរីទាំងមូលហ្នឹងណាមានលក្ខណៈពិសេស5យ៉ាងទី1ដំរីស្លឹកត្រចៀកវាធំធំឯតូចស្លឹកត្រចៀកដំរីធំជាងមនុស្សហ្នឹងហើយស្លឹកត្រចៀកវាធំទី2ដំរីមានប្រមោយវែងញាតិញោមដឹងហើយបាទអាត្មារាប់ឲ្យស្ដាប់ថាវាពិសេសមាន5យ៉ាងទី3ដំរីមានមាត់តូចមៀតវាប៉ុណ្ណឹងមិនសមមាត់វាមានប៉ុណ្ណឹងទេបើយើងមៀតប៉ុណ្ណេះមាត់យើងចង់មកចាអាមហើយណាមែនទេញោមអញ្ចឹងមៀតវាធំប៉ុន្តែមាត់វាតូចទី3ដំរីមានជើងធំធំដល់ទៅ4ជើងគោជើងដំរីដំរីធំជាងហ៎អីគោធំជាងប្រកាសជាដំរីមានជើងធំធំ4 4នៃ5ជើងដំរីចេះសួរទៅឲ្យបាត់ហេវបាយបាទអាទី5ភ្នែកវាតូចតូចណាមិញជើងធំធំភ្នែកតូចតូចមិញមិញថ្មថាមាន5ហ៎ឥឡូវសុំកែមាន6ថ្មចង់សាកញោមមើលដឹងឲ្យអត់ហ្នឹងប៉ុន្តែហើយអត់ដឹងអត់ដែរអញ្ចឹង6អញ្ចឹងលក្ខណៈពិសេសរបស់ដំរីមាន6ទី5មិញមានអីភ្នែកតូចតូចហ្នឹងហើយភ្នែកតូចតូចដូចភ្នែកដំរីសំដីព្រោះដូចសារកាហាមាត់កាលណាប្រុសណាក៏តាមចាស់ចាស់ថាអញ្ចឹងអញ្ចឹងភ្នែកតូចតូចដូចភ្នែកដំរីទី6ក្បាលវាធំក្បាលដំរីធំហ៎ធំណាស់ក្បាលវាប៉ុន្តែបើសិនក្បាលយើងបានប្រហែលក្បាលដំរីល្អគេមកថតបានលុយងាប់អញ្ចឹងមាន6លក្ខណៈពិសេសមិញណាទី1គឺមានត្រចៀកធំទី2មានប្រមោយវែងទី3មានមាត់តូចទី4មានជើងធំទី5មានភ្នែកតូចទី6មានក្បាលធំអញ្ចឹងលក្ខណៈពិសេសរបស់ដំរីយើងអាចរៀនតាមដំរីបានទាំង6យ៉ាងនឹងដែរឥឡូវនិយាយដំរីណាឥឡូវដល់យើងរៀនពីដំរីបាន6យ៉ាងនឹងដែរញាតិញោមអើយអើយញាតិញោមយើងរៀនពីដំរីបាន6នឹងដែររៀនតាមដំរីដំរីបង្រៀនយើងទី1គឺបង្រៀនអំពីស្លឹកត្រចៀកធំធម្មតាតែស្លឹកត្រចៀកធំត្រូវស្ដាប់បានច្រើនជាងស្លឹកត្រចៀកតូចមែនទេញោមមែនអញ្ចឹងបើយើងរៀនតាមដំរីដំរីស្លឹកត្រចៀកធំក៏វាស្ដាប់បានច្រើនដែរមនុស្សយើងស្លឹកត្រចៀកតូចទេប៉ុន្តែបើរៀនតាមដំរីរៀនស្ដាប់ឲ្យច្រើនជាងនិយាយស្ដាប់ឲ្យច្រើនជាងនិយាយដោយអាត្មាធ្លាប់ទេសប្រហែលជាស្ដាប់ទៅចំហើយត្រចៀកមាន2មាត់តែមួយហេតុអីត្រចៀក2មាត់តែមួយគឺស្ដាប់ឲ្យច្រើននិយាយឲ្យតិចមែនទេញោមញោមញោមដុំនោះចេះហៅទៅមកហេបាយស្ដាប់ឲ្យច្រើននិយាយឲ្យតិចថ្មធ្លាប់ប្រាប់ញាតិញោមថ្មថា ភ្នែក2ច្រមុះរុន2តិច2តមាត់1ចុះបើមាត់2ដែរទៅវាថៃមិនមកតែមួយអតិច2ភ្នែក2ចើម2ច្រមុះរុន2មាត់មានមួយមកប៉ុណ្ណឹងយើងនិយាយប៉ុណ្ណឹងបានណាចឹងបានមាត់វាតូចចិត្តណាញោមមកដឹងមាត់រាល់ថ្ងៃតូចចិត្តទេអូបើដាក់មាត់ពីរមាត់សុបាយចិត្តងាប់ហើយនេះដាក់នេះមួយនេះមួយនេះមាត់មួយនេះមាត់មួយអូក្បែរស្លឹកត្រចៀកគ្នាតែមាត់មួយឆ្លោះគ្នារាល់ថ្ងៃតម្រាំមាត់ពីរណាញោមណាណាញោមណាមកយកខាងនេះមុខស្អុយប៉ែហើយឥឡូវមើលខាងនេះឥឡូវខាងនេះអត់មើលមុខឡើងស្អុយប៉ែនិយាយញឹមញោមញឹមចឹងឥឡូវយើងវិភាគមើលបើសិនជាមាត់ពីរដូចតិចដែរមិនទៅអូយមិនដឹងទុំមិនឈ្នះទេតែមិនស្រួលដេកហ្នឹងវានៅឆ្លោះគ្នាទៀតណាប្រហែលមាត់តែមួយរាល់ថ្ងៃឆ្លោះគ្នាអត់ឈប់មែនទេញោមមកមាត់ពីរងាប់អាត្មាចឹងដែរបើមាត់ពីរទេអានេះមួយទេអានេះមួយហ្មងបាទបើសិនជាមនុស្សយើងរាល់ថ្ងៃមាត់ពីរដូចតិចដូចច្រមុះដូចភ្នែកមានពីរពីរចឹងណាអូមិនដឹងយ៉ាងណាទេមែនទេញោមតែយើងស្ដាប់ឲ្យច្រើនមាត់មានមួយហ្នឹងគេឲ្យស្ដាប់ឲ្យច្រើនអញ្ចឹងបានតម្រៃស្លឹកត្រចៀកធំគេស្ដាប់ច្រើនអញ្ចឹងយើងស្ដាប់ឲ្យច្រើនស្ដាប់ឲ្យច្រើននិយាយឲ្យតិចណាញោមណាកុំនិយាយច្រើនតែដល់ស្ដាប់តិចអាហ្នឹងមិនសូវស្រួលទេអានិយាយច្រើនស្ដាប់តិចហ្នឹងគង់តែបែកស្នោកដូចដើកទេស្គាល់ដើកទេហើយកាលហ្នឹងមិនទៅស៊ីកាក្អែកកាលហ្នឹងនោះអត់ដឹងទេកាលហ្នឹងមិនក្អែកគេហៅដើកទៅស៊ីកានោះដឹងអត់ហ្នឹងហ្នឹងហើយកាលហ្នឹងញោមអត់បានទៅទេមានអកកដងមានអកកេះច្រើនណាស់ណាហៅទៅស៊ីកាណាបាទប្រាប់តែកុំឲ្យមាត់កុំឲ្យមាត់មាត់ដល់បានដល់ដល់កន្លែងចូលចំណតទេហ្នឹងកចុងថ្នោតទេហ្នឹងតែប្រុងឡើងដល់កន្លែងស៊ីកាអីហ្នឹងមែនណាហាមាត់ភឹបមកធ្លាក់បែកស្នុកតិចខាតចំណងដៃមួយទៅក្អែកអញ្ចឹងបើនិយាយច្រើនស្ដាប់តិចគ្រោះថ្នាក់តែស្ដាប់ច្រើននិយាយតិចមិនសូវគ្រោះថ្នាក់ទេលើកឯងញោមស្ដាប់រឿងណាមានប្រយោជន៍ទៅញោមកុំស្ដាប់រឿងអត់ប្រយោជន៍ណាញោមណាហ្នឹងហើយរឿងណាធ្វើឲ្យចិត្តយើងរីករាយរឿងណាដែលធ្វើឲ្យចិត្តក្តៅក្រហាយកុំស្ដាប់អីព្រោះវានាំឲ្យញោមញីចិត្តចិត្តកំពុងតែញោមញីស្ដាប់ទៅវាចំអាសាច់រឿងហ្នឹងវាកាន់តែសែតថែមហើយមែនទេញោមញោមមិនដឹងសែតទេណោះក្មេងបានគេដឹងដឹងហ៎អូយាយយាយលោកក៏ដឹងសែតដែរបើលោកសែតអឺទីគុណអាយដលសែតអង់គ្លេសយាយយាយឡើយអញ្ចឹងបើស្ដាប់ចំអាកន្លែងដែលនាំឲ្យសែតកើតទុកហ្នឹងណាគឺកាន់តែញោមញីចិត្តញោមហើយជឿឯងញោមឥឡូវឧទាហរណ៍ថាឧទាហរណ៍ទេណាឧទាហរណ៍ថាញោមពងតែមានវិបត្តិរឿងប្តីមានស្រីឧទាហរណ៍នេះឧទាហរណ៍ទេអាត្មាមិនដឹងទេឧទាហរណ៍តាវិបត្តិរឿងហ្នឹងដឹងថាមានហើយដឹងថាអានេះនិយាយតាមស្រុកអាត្មាទេណាពេលគេខឹងប្តីដឹងថាមេនឹងហើយមេនឹងដឹងហើយក្តៅហ៎ក្តៅហ៎បើក្តៅហ៎រកអ្នកវិភាគអត់បានរកអ្នកនិយាយអត់បានស្រាប់តែមានមិត្តភ័ក្តិមួយស្និទ្ធស្នាលគ្នាទៅនិយាយរឿងហ្នឹងប្រាប់មើលហងហងឯងជួយគិតគ្នាមើលហងអឺគិតរឿងអីហង គិតតែរឿងគ្នាប្តីគ្នាមានស្រីវាទៅជួបមេនឹងទៀតហើយមេនងហើយដល់ហងនេះថាម៉េចហងនេះហើយហងហើយកុំទៅខ្វល់មកកពូជប្រុសលែងក្បាលចោលឲ្យតែមានស្រីចឹងលែងក្បាលចោលវាមិនមែនទៅផ្សះផ្សាឲ្យវាធូរចិត្តណាស់តឲ្យឯងខឹងថែមមកកពូជប្រុសមកនៅផ្ទះប្តីយើងហ្នឹងតែទៅក្រៅប្តីគេនេះខឹងថែមហ្មងឃើញចិត្តវាអត់ស្រឡះទេមែនទេញោមយុវវ័យរាល់ថ្ងៃចឹងដែរណាស្នេហាបែកបាក់ទៅស្ដាប់ចម្រៀងទៅចំតាបែកបាក់ស្នេហាដែរបើគ្មានបងអូនមិនអាចរស់បានទេបើគ្មានអូនភពផែនដីនេះដូចអត់អគ្គិសនីហើយដល់ពេលទៅស្ដាប់បទចម្រៀងក៏ចំអានោះទៀតហ្នឹងសូនសោះសូនទៅទេចឹងទៅណាដូចអត់មានអីអាលីងផែនដីដូចមានម្នាក់ហ្នឹងហ្មងចុះបើសោះសូនទៅទេដូចពិភពលោកអគ្គិសនីយើងមិនដឹងនៅណាគេអត់មានឃើញក្នុងកែភ្នែកទេណាញោមបាត់ម្នាក់ហ្នឹងមួយក៏ដូចផែនដីសូនហ្មងញោមតែស្ដាប់ចំអាហ្នឹងទៀតនាំឲ្យក្រៅក្រហាយកាន់តែថែមមែនទេញោមចឹងយល់ល្អស្ដាប់រឿងណាមានប្រយោជន៍ណាញោមណាបើអត់អីស្ដាប់នេះបើអត់ទេណាបើករណីអត់អីស្ដាប់ចុចជួនកកដាលេងលេងទៅឥឡូវក្នុងទូរស័ព្ទមានគេចុចសញ្ញាមេក្រូនោះគេហៅថាជួនកកដាគេហៅចឹងចាប់ចេញមកមែនញោមអីមិនបានទេណាដូចដឹងញៀនចឹងឥឡូវនេះអាត្មាញោមដែរអាចុចបាច់ជួនកកដាអញខ្ញុំខ្ជិបមកឃើញទេហើយស្ដាប់លេងសិនទៅបើពិបាកចិត្តណាស់ស្ដាប់លេងសិនទៅកុំស្ដាប់យកស្ដាប់លេងសិនទៅលើហ៎ញោមចៃដន្យស្ដាប់ទៅវាចំមកកន្លែងទៅអូដូចព្រោះកន្លែងនេះចេះតភាកមួយទៅភាកមួយចាប់ផ្ដើមជាប់ស្នេហ៍អាត្មាថ្ងៃក្រោយលែងហៅជួនកកដាក៏រុញលេងមកជួនកកដាហ្នឹងជាប់ស្នេហ៍ហើយឃើញទេញោមហើយឬស្ដាប់ដេចគុណអង្គណាទេសទៀតឬក៏ស្ដាប់រឿងព្រេងស្ដាប់ប្រវត្តិសាស្ត្រស្ដាប់អីលេងទៅញោមស្ដាប់រឿងណាដែលធ្វើឲ្យចិត្តនឹងវាធូរកុំតែស្ដាប់ឲ្យរឿងណាដែលនាំឲ្យប្រេះស្រាំអញ្ចឹងយ៉ាងណាតិចទៅស្ដាប់ឲ្យច្រើនដូចតិចតម្រៃអញ្ចឹងណាញោមណាយល់ទេញោមយល់ស្ដាប់ឲ្យច្រើនអាត្មាក៏ស្ដាប់ដូចគ្នាហ្នឹងស្ដាប់ច្រើនស្ដាប់ច្រើនយកមកនិយាយឲ្យញោមមួយម៉ោងហើយស្ដាប់ទៀតថ្ងៃខ្លះរៀងពិបាកចិត្តទៅមើលក្រុមអីអាជន់មីននោះទេច្រឡំហៅអាបើឃើញគេហៅអាអញ្ចឹងហើយបែបប្អូនឯបងមិនដឹងដែរនៅត្រាំកក់ដែរសើចបន្តិចទៅយើងទៅធ្វើការផ្សេងទៀតអាហ្នឹងពេលខ្លះវាអញ្ចឹងតែកុំស្ដាប់ឲ្យរឿងណាដែលវានាំឲ្យខឹងនាំឲ្យឈឺចាប់នាំឲ្យស្អីនោះអាហ្នឹងវាមិនសូវស្រួលទេតិចឲ្យធំស្ដាប់ឲ្យបានច្រើនដោយតម្រៃអញ្ចឹងឃើញយើងរៀនតាមតម្រៃបានមួយទេរៀនបានទៅរៀនបានទៅបានទៅបានទៅតិចធំស្ដាប់បានច្រើនយល់ទេញោមទី2ប្រមោយវែងញ៉ែប្រមោយវែងរៀនយ៉ាងម៉េចប្រមោយវែងហ្នឹងប្រមោយវែងនេះគឺសំដៅទៅលើយើងចេះរៀនសូត្រពីអ្នកដតីខ្លះបើពីអ្នកដតីខ្លះព្រោះប្រមោយវែងហ្នឹងបានន័យថាលោកទៅដល់កន្លែងដែលគោលដៅឆាប់ដល់អញ្ចឹងចង់ដើរឲ្យដល់គោលដៅណាដែលយើងត្រូវទៅយើងត្រូវរៀនសូត្រពីគេខ្លះមិនមែនអត្តនោម័តតែខ្លួនឯងទេមិនអញ្ចឹងឯងញោមគ្មាននរណាអត្តនោម័តដើរតែម្នាក់ឯងដល់ទេត្រូវរៀនសូត្រពីគេខ្លះអ្នកណាដែលសំគួររៀនសូត្ររៀនពីគេបានខ្លះ រាល់ថ្ងៃហ្នឹងពេលខ្លះញោមរៀនពីគេដែរតែញោមអត់ដឹងជឿហ៎ញោមលាបក្រែមក៏រៀនតាមគេដែរណាយាយយាយពេលខ្លះណាណែអាផាត់អញ្ចើមអាលីលើរបកភ្នែកស្អីគេនេះបើអត់រៀនតាមគេផាត់អត់ត្រូវទេណាយាយនឹងមិនរៀនមែនទេញោមចង់ឲ្យស្អាតស្អាតបានតើស្អាតមិនទៅនេះធ្វើដូចខ្ញុំរៀនតាមគេឃើញទេបានស្អាតស្លៀកពាក់ក៏រៀនតាមគេដែរណាពេលខ្លះណាញោមជឿអត់ពីនាកម្មាហ្នឹងក៏រៀនតាមគេដែរនេះដាក់អាស្អីនៅជាប់ហ្នឹងក៏រៀនតាមគេដែរហ្នឹងបើអត់រៀនតាមគេក៏ដាក់មិនជាប់ដែរមែនទេញោមក្រងជប៉ុននេះក៏រៀនតាមគេដែរណាបានក្រងប៉ុណ្ណឹងណាតើរៀនតាមគេអញ្ចឹងបើចង់ឲ្យដល់គោលដៅត្រូវតែរៀនតាមគេខ្លះយកពីគេខ្លះមែនទេញោមយកពីគេខ្លះការទូលមានកូនគេធ្វើម៉េចយើងធ្លាប់តែទូលមានតាមមកតតាមម៉ែឪតែសម័យនេះបើតាមតែម៉ែឪពីដើមមកប៉ះដៃយកដៃប៉ះជើងយកជើងអត់ស្រួលទេគេដូរសម័យកាលអញ្ចឹងយើងរៀនតាមគេតើរបៀបថែកូនមើលក្មេងនិយាយស្ដីគេធ្វើដូចម្ដេចមិនអញ្ចឹងទេញោមហើយទៅរៀនពីទូរស័ព្ទមកហៅមកគេបរៀនយើងហើយមិនអញ្ចឹងទេញោមហ៎ហើយញោមខ្លះអត់ចេះធ្វើម្ហូបហ៎ប៉ុន្តែឥឡូវនៅក្នុងទូរស័ព្ទហ្នឹងគេមានអារបៀបធ្វើម្ហូបហ៎ចង់សឡកកូចេញសឡកកូដាក់គ្រឿងអីខ្លះយ៉ាត់ចាញ់អាត្មាស្លលុកលាក់ចេញអីខ្លះអាហ្នឹងយើងអាហ្នឹងយើងរៀនពីគេដែរបើធ្វើឲ្យវាឆ្ងាញ់ឆាលុកលាក់វាច្រឡំជៀនពងទាចេញអីខ្លះអាហ្នឹងក៏យើងរៀនពីគេដែរមែនទេញោមច្រាំប្រហុកលក់ស្វាយចេញអីខ្លះហ្នឹងចេញមកអញ្ចឹងយើងត្រូវរៀនពីគេមិនមែនចេះតែម្នាក់ឯងទេមែនទេញោមបើប្រទេសកម្ពុជាមិនតាន់ល្អយើងរៀនពីប្រទេសណាដែលល្អល្អដើម្បីឲ្យប្រទេសជាតិយើងបានល្អផងមែនទេញោមណាណាញោមណាព្រះសង្ឃចឹងដែរបើលោកសង្ឃយើងមិនសូវល្អយើងមើលលោកសង្ឃប្រទេសគេដែលប្រទេសល្អល្អរៀនអនុវត្តបដិបត្តិធ្វើតាមអាហ្នឹងគេហៅថាមិនមែនរស់តែម្នាក់ឯងអត្តនោម័តិតែម្នាក់ឯងទេចឹងតម្រៃហ្នឹងប្រម៉ោយវែងអញ្ចឹងណាញោមណាយើងវែងដែរបើចង់ឲ្យទៅដល់កន្លែងគោលដៅតើតែយើងរៀនសូត្រពីគេខ្លះដែរមែនទេញោមយល់យល់ហេបាយហ្នឹងហឺសុំទោសឲ្យមិនងាយចប់ទេឲ្យតែលឺតែហេវចឹងមិនងាយចប់ទេពួកអាត្មាឆាន់ហើយហើយបើទី3មាត់តូចតម្រៃមាត់តូចចឹងមនុស្សរៀនតាមតម្រៃមាត់តូចគឺបានន័យថានិយាយតិចមែនទេញោមមាត់តូចនិយាយតិចចឹងឥឡូវបើនិយាយតិចអត់សូវរឿងហ្មងទេណាតែនិយាយច្រើនរឿងច្រើនណាញោមអណ្ដាតជាអាចកន្លងបានសក់ទុកផងព្រោះអណ្ដាតហ្នឹងហ្មងអណ្ដាតហ្នឹងមិនស្រួលទេណាកន្លោះមួយម៉ាត់លុយកន្លោះមួយម៉ាត់អស់លុយមែនទេញោមហ្នឹងឬគេហៅថាមួយចានគោកមួយចានគុកហ្នឹងមិនសូវស្រួលទេណាញោមណាអញ្ចឹងមុនកន្លោះនិយាយឲ្យតិចទៅមិនសូវរឿងហ្មងទេញោមមែនទេប្តីប្រពន្ធញោមអញ្ចឹងដែរតែនិយាយតទៅតមកអត់យូរទេគង់បែកទេចានហ្នឹងអញ្ចឹងបើនិយាយទៅនិយាយទៅនិយាយតែឯងទៅអញឈុំនិយាយអានិយាយទៅនិយាយតែម្នាក់ឯងយូរយើងអត់តហត់ដែរហត់ដែរសម្រាប់ដែរហើយមិនដែលមិនសម្រាប់ទេមែនទេញោមណាយល់ទី4ជើងធំធំជើងវា4ហ្នឹងវាធំហ្នឹងវាទប់បានទប់ទម្ងន់វាបានណាជើង4តម្រៃហ្នឹងណាយើងចង់ទប់តម្លៃមនុស្សបាន ចង់ទប់តម្លៃមនុស្សបានក៏ត្រូវមានជើង4ដែរជើងទី1គឺជើងមេត្តាជើងទី2ករុណាជើងទី3មុទិតាជើងទី4ឧបេក្ខា4នេះទ្រតម្លៃមនុស្សបានណាញោមណាមណាជើង4យើងទៅត្រូវឈរណាញោមត្រូវដើរត្រូវឈរនេះទៅណាមកណាក៏ត្រូវតែមានជើង4ហ្នឹងទៅណាមកណាក៏ត្រូវតែមាន4ហ្នឹងមេត្តាករុណាមុទិតាឧបេក្ខាចឹងបានដូនតាយើងក៏ធ្វើប្រាសាទបាយ័នហ្នឹងមានមុខ4ហ្នឹងឲ្យកូនចៅខ្មែរយើងនឹងកុំភ្លេចថាទៅណាមកណាត្រូវតែមានធម៌ហ្នឹងចេះមេត្តាដាក់គ្នាចេះករុណាដាក់គ្នាចេះមុទិតាដាក់គ្នាចេះឧបេក្ខាអាណិតអាសូររាប់អានទន់ភ្លន់យោគយល់ក្នុងនាមយើងជាខ្មែរដូចគ្នាឃើញទេញោមអញ្ចឹងទ្រទម្ងន់បានតម្លៃមនុស្សបានគឺដោយសារមានធម៌4យ៉ាងហ្នឹងជើងដំរីដែលមហ្នឹងគឺដោយសារតែជើងហ្នឹងវាធំធំល្អខ្លួនមនុស្សដែលទ្របានតម្លៃល្អរបស់មនុស្សហ្នឹងគឺធម៌ទាំង4យ៉ាងហ្នឹងហៅថាព្រហ្មវិហារធម៌ធម៌ដ៏ប្រសើរណាញោមណាយល់ទេញោមចប់លើហើយចប់លើហើយកុំមុខជូអីចប់លើហើយនឹងយល់ទេយល់ហើយអញ្ចឹងទ្របានមេត្តាកុំស្អប់គ្នាអីញោមខ្មែរដូចតែគ្នានោះកុំស្អប់គ្នាអីមនុស្សជាតិកើតនៅលើផែនដីដូចតែគ្នាហ្នឹងញោមមែនទេជ្រុលជាបានស្គាល់គ្នាជាភពសំណាងរាប់អានគ្នាល្អល្អដាក់គ្នាទៅមានពេលណាត្រូវធ្វើល្អដាក់គ្នាទៀតញោម4 10 20ឆ្នាំវិចបំបិចរត់ចោលគ្នាអស់ទៀតហើយទៅស្រុកដើមវិញអស់ហើយស្រុកដើមហ្នឹងស្រុកងាប់ណាញោមมันប្រមាណណាស់ទៀតដែលយើងវល់ឲ្យឆ្លោះតែគ្នាហ្នឹងមានសេចក្តីសុខឯណាដាក់ចិត្តយើងនោះណាញោមណាញោមធ្លាប់ឆ្លោះគ្នាហ៎ធ្លាប់ដែរតែអ្នកឆ្លោះគ្នាដេកបន្ទប់តែមួយដេកអត់សុខឯណាជឿហ៎ញោមដេកបន្ទប់តែមួយដេកមិនសុខទេហើយបើឆ្លោះគ្នាមិនបាច់តែដេកបន្ទប់តែមួយតែបើជិះឡានមួយគ្នាក៏អត់សុខគ្នាដែរណានិយាយពីទ្រឹសមកទ្រឹសនឹងបានទេណាឆ្លោះគ្នានឹងចឹងរត់ត្រូវគ្នាទៅញោមស្ដាយពេលវេលាឈប់ឆ្លោះគ្នាទៅសារភាពកំហុសទៅត្រូវគ្នាចាប់ពីថ្ងៃហ្នឹងទៅ10 20ឆ្នាំយើងវិចបំបិចរត់ចោលគ្នាបាត់ទៀតហ่ะហើយនៅឆ្លោះគ្នាដល់ណាទៀតមែនទេញោមណោះណាញោមណោះមែនមែនញោមមកចឹងកុំឆ្លោះគ្នាអីណោះមេត្តាករុណាមុទិតាឧបេក្ខាហ្នឹងហើយចឹងដើរឲ្យមានអានងទៅណាមកណាបើកមុខដាក់គ្នាដោយចំណុចល្អល្អហ្នឹងណាញោមណាម៉ោង2:10កន្លះហើយចឹងបានញោមញោមអេះអញអេះអញទៅមុខទៀតឆាប់ចប់ចំណុចទី5ភ្នែកតូចភ្នែកតូចតូចដូចភ្នែកដំរីនោះភ្នែកតូចបានន័យថាម៉េចមើលមិនសូវឃើញឆ្ងាយឯភ្នែកតូចបើយើងរៀនពីដំរីភ្នែកតូចមួយនេះបានន័យថាយើងមើលទោសគេឲ្យតិចជាងទោសយើងកុំមើលឃើញគេទោសច្រើនពេកឯងអត់ទោសសោះណាមើលទោសគេឲ្យវាតិចជាងទោសយើងហើយកាលណាបើមើលទោសគេច្រើនជាងទោសយើងយើងនឹងហើយមានមោទនភាពខ្លួនឯងនោះមោទនភាពអ្ហ្មេចកំហុសខ្លួនឯងជាក់ស្ដែងស្ដីទោសអ្នកដតីរំពៃធំទ្វេអ្នកអាដំរីមួយស្លាប់បាំងនឹងជាងអេចិត្តដែរទេញោមពិចារណាមើលអត់ចិត្តទេគេខុសនិយាយឯងខុសឲ្យស្ងាត់ឈឹងគេខុសអញ្ចឹងដែរឯងនេះនិយាយឯងខុសអញ្ចឹងដែរលាក់ឲ្យខ្វេអញ្ចឹងភ្នែកតូចតូចហ្នឹងមើលទោសគេឲ្យតិចជាងទោសយើងលឺហ៎ញោម អ្នកបើមើលទោសគេឲ្យតិចជាងទោសយើងណាយើងតាណាក៏រស់សុខគេដែរណាញោមណាចុះបើយើងមើលទោសគេច្រើនជាងទោសយើងយើងមានមោទនភាពថាម៉េចអូអានោះមិនល្អយាយនេះអញ្ចេះមីងនោះអញ្ចោះប្អូននេះអញ្ចេះយើងមានមោទនភាពអញអញ្ចឹងឃើញទេឃើញលោអញ្ចឹងហ៎ខ្ញុំមានមោទនភាពខ្លួនឯងតែយើងអត់បានចាប់អារម្មណ៍ថាតើយើងនឹងវាខុសអត់ទេចឹងបាទអាត្មាធ្លាប់ទេសនាប្រាប់ញោមថាមុននឹងហាមមាត់និយាយដើមគេអាក្រក់ហីអាក្រក់មិនសូវយល់អាក្រក់តើយើងអាក្រក់ដែរអត់បើយើងអាក្រក់ដែរកុំខ្មាស់មាត់និយាយគេទៅអីឯអាក្រក់ដែរណាមែនទេញាតិញោមណាណាហ្នឹងអញ្ចឹងខ្មាស់មាត់ណាសុខចិត្តឃើញគេខុសមេត្តាចិត្តកើតឡើងគាត់ក៏មិនចង់ខុសដែរតែធ្វើម៉េចរឿងហ្នឹងវាកើតដល់គាត់ឃើញទេកុំពេបមាត់ភ្នែកសម្លក់អូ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 ដល់ហើយផុសផុសមិនសូវអីហ្មងកុនស្រីស្រីហ្នឹងមកស្រីស្រីមិនឆៃឆៃទេស្រីស្រីហ្នឹងហើយឆៃឆៃហ្នឹងស្រុកអាត្មាហើយណោតាអង្គុយលើកៅអីហ្នឹងក៏មិនសូវអីដែរអត់ចេះមាត់កប៉ុន្តែបើថាស្រីស្រីមើលអូអូអូទៅទិញពងទា2គ្រាប់ឯងទៅទៅឲ្យមកវិញជាប់កគូត2ម៉ោងសួរថៃបានយូរម៉េះជាប់និយាយជាប់មាត់ណាអាហ្នឹងចឹងចឹងបើភ្នែកតូចតូចមើលទោសគេឲ្យច្រើនឲ្យតិចជាងទោសខ្លួនឯងមើលខ្លួនឯងឲ្យទោសធ្ងន់ជាងណាញោមណាមកធ្លាប់ប្រាប់ញោមរៀម5ថាម៉េចបើយើងចង្អុលទៅគេមួយចង្អុលមកយើង4ឃើញទេញោមនេះនេះសុំទោសអាត្មាចង្អុលយាយនេះហ่ងល់ងល់អញ្ចឹងឃើញឃើញមកវិញនេះឃើញមកវិញយើងនេះនេះញោមនេះនេះឃើញមកយើងហ៎មើលទោសគេមួយមើលទោសយើង4ញោមនិយាយគេអាក្រក់មួយមើលខ្លួនឯងល្អ4នៅបើខ្លួនឯងនៅអាក្រក់ដល់4គេល្អគេអាក្រក់តែមួយទេខ្មាស់មាត់ណាស់កុំនិយាយអីណាញោមណាហើយបើញោមមិននិយាយក៏គេមិនថាញោមក៏ដែរឃើញទេយល់យល់អមួយទៀតទី6ក្បាលធំរៀនពីតម្រៃធ្វើម៉េចឲ្យយើងក្បាលធំដែរចឹងបើយើងក្បាលធំដែរតើយកងរែបុកគ្រឿងមកដំអើបើធំដូចតម្រៃមែនទេរៀនដូចតម្រៃបើក្បាលធំបានន័យថាគិតច្រើនអញ្ចឹងយើងរៀនពីតម្រៃយើងត្រូវមានគំនិតគិតឲ្យច្រើនបាទត្រូវគិតឲ្យបានច្រើនមុនគូសកុំគូសហើយបានមកគិតត្រូវគិតសិនហើយសឹមគូសក្រោយយល់ទេញាតិញោមចឹងគិតឲ្យបានច្រើនគិតផលវិជ្ជមានអវិជ្ជមានមុននឹងថាមុននឹងស្ដីគិតសិនគិតឲ្យចេញសិនចាំហាចាំស្ដីចោះមិនខុសទេតែបើមិនតាន់គិតទេហាទៅស្ដីទៅអាហ្នឹងវានាំឲ្យខុសមែនទេញាតិញោមណាគិតទៅបើគិតទៅឃើញអវិជ្ជមានហើយហើយយើងត្រូវនិយាយទៅវានាំបញ្ហាកុំបាច់អីឈប់ទុកនៅហ្នឹងសិនតែបើគិតហើយនិយាយទៅបានប្រយោជន៍ណាស់ចាំនិយាយទៅចឹងគិតឲ្យបានច្រើនដូចដំរីក្បាលធំដែរយល់ទេញាតិញោមចឹងសរុបមកវិញប៉ុណ្ណឹងហើយចំណុចពិសេសដំរី6យ៉ាងយើងរៀនពីដំរីក៏6យ៉ាងនឹងដែរទី1ស្លឹកត្រចៀកធំបានន័យថាម៉េចស្ដាប់ឲ្យបានច្រើនទី2ប្រមោយវែងបានន័យថាម៉េចត្រូវរៀនសូត្រពីអ្នកដទៃខ្លះទី3មាត់តូចបានន័យថាម៉េចត្រូវនិយាយបានតិចកុំនិយាយច្រើនពេកដល់ទី4ជើងធំធំត្រូវបានន័យថាម៉េចត្រូវរៀនមានព្រហ្មវិហារធម៌ទី5ភ្នែកតូចតូចបានន័យថាម៉េចមើលទោសគេឲ្យតិចមើលកំហុសខ្លួនឲ្យច្រើនទី6ក្បាលធំបានន័យថាម៉េចគឺគិតឲ្យបានច្រើនសំគូសណាញោមណាចឹងនេះ ទេសពីដំរីចប់ប៉ុណ្ណេះឯងអេវ៉ាំងទេវាគន្ទវានិវេតយងសាពេលោកម្មយេជីវន្តាហារហេតុកាមណញ្ញងកុសលੰខណ្ឌមមចេតសាទេអនុមោទនី។